មិនខូចទឹកសម្បះយ៉ាងទេគ្រាន់តែយើងសង្ស័យការខូចតល់តើយើងជឿជាក់ច្បាស់100%ថាយើងបានដាច់ទឹកសម្បះយ៉ាងហើយប្រការដែលអាចខូចទឹកសម្បះយ៉ាងគឺចិញ្ចឹមអំពីទាំងពីរផ្លូវនោមឬក៏បត់ជើងធំឬក៏ផោមឬក៏អ្វីផ្សេងផ្សេងដែលចិញ្ចឹមទាំងពីរផ្លូវនោះចំណុចទី2ទឹកនោមឬក៏លាមកដែលចិញ្ចឹមផ្សេងអំពីផ្លូវធម្មតារបស់វាទី3គ្មានសត្វក្រពើក្រាន់ដោយជីវមនុស្សស្គួត ឬក៏យើងមានបញ្ហាអ្វីផ្សេងមួយដែលអាចរារាំងនឹងសតិរបស់យើងមួយរយៈពេលដូចជាការដេកឬស្រវឹងជាដាស់ទី4ការដេកការដេកដែលអាចធ្វើឲ្យខូចទឹកសម្បះយ៉ាងតលទៅដេកលងលក់មែនទែនដូច្នោះបើគេបានដេកនៅក្នុងមួយចិត្តដោយលងលក់បំផុតចាំបាច់ត្រូវគេយកទឹកសម្បះយ៉ាងសាថ្មីនោះបីជាការដេកនោះនៅក្នុងលក្ខណៈបែបណាក៏ដោយបើបលក្រណតែស្ងាបឬក៏ដេកដែលមិនលងលក់នោះទេគឺมันចាំបាច់ត្រូវយើងយកទឹកសម្បះយ៉ាងសាថ្មីឡើយ ដូចដែលមានចែងនៅក្នុងហាឌីសរបស់ន াবী មូហាម៉ាត់ صلى الله عليه وسلم ប្រកាសអាចធ្វើឲ្យខូចទឹកសម្បះយ៉ាងគឺយើងហូបស្អាតអូចែងនៅក្នុងហាឌីសសាមរ៉ះរ ضِيَ اللهُ تَعَالَى عَنْهُ ប្រកាសថាបរិសុទ្ធម្នាក់បានសួរន াবী صلى الله عليه وسلم ថាតើយកទឹកសម្បះយ៉ាងដែរឬទេបើសិនជាខ្ញុំហូបស្អាតអូតាន াবী ក៏ឆ្លើយថាយ៉ា